រឿងជាតិខ្លាធំកាលពីព្រេងនាយមានព្រះមហាក្សត្រមួយព្រះអង្គសោយរាជសម្បត្តិនៅនគរមួយមានអគ្គមហេសីជាចោមស្ត្រីមានមន្ត្រីចតុស្ឡំ4នាក់មានហោរា1នាក់ជាតំណាងព្រះនេត្រព្រះកាព្រះអង្គមានមន្ត្រីនិងស្រីស្នំជារាជបរិពារពេញកិត្តិយសជាម្ចាស់ផែនដីតាមព្រះរាជប្រពៃណីអំពីបុរាណរៀងមកប៉ុន្តែព្រះមហាក្សត្រនិងចក្រស្ដំទាំង4នាក់ពុំបានរៀនវេទមន្តខាងការពិជ័យសង្គ្រាមដោយព្រះរាជាមុនមកឡើយព្រះអង្គតែងទ្រង់ព្រួយបារម្ភនឹងព្រះមហានគរជាអនេកដោយព្រះរាជានុភាពរបស់ព្រះអង្គចេះតែទុនទៀបចុះទ្រង់ក៏រំពឹងថាបើប្រសិនជាមានសឹកសត្រូវចូលមកលុកលុយដណ្ដើមព្រះនគរអញនោះជាព្រះនគរនឹងបានទៅនៅក្នុងកណ្ដាប់ដៃនៃបរិជាមិត្តដោយងាយពំខានឡើយថ្ងៃមួយវេលាម៉ោង8ព្រឹកព្រះអង្គទ្រង់យាងចេញកាន់ចុងព្រះរាជរោងដោយមានព្រះអគ្គមហាសីគង់អែបណែបចិត្តព្រះអង្គហើយដោយមានហោរាចតុស្ដំទាំង4នាក់និងមន្ត្រីឯទៀតក្រាបបង្គំកលតាមធម្មតាពេលនោះទ្រង់ភ្នោកព្រះទ័យចង់ទៅរៀនសិលសាស្ត្រក្នុងសំណាក់អាចារ្យតិសាមុខឯនគររតនកសិលាទ្រង់ក៏ជំនុំជាមួយព្រះអគ្គមហាសីក៏សុំតាមទៅផងឯហោរានិងចតុស្ដំទាំង4នាក់ក៏សុំតាមហែព្រះអង្គទៅដែរដើម្បីនឹងរៀនមុនតិសាបាមុខក៏សុំរៀនសិលវេនអាចារ្យតិសាបាមុខទទួលភារៈបង្រៀនព្រះអង្គព្រះអគ្គមហាសីនិងហោរាព្រមទាំងចតុស្ដំបានរៀនចេះចប់សព្វគ្រប់ទោះនឹងចង់ក្លែងខ្លួនជាសត្វទេរឆានឬជាយក្សសុបណ្ណាក៏បានដោយងាយរៀនចេះចប់ស្រេចស្ដេចសុំលាលោកអាចារ្យវិលត្រឡប់មកព្រះនគរវិញអាចារ្យក៏អនុញ្ញាតព្រះរាជានិងព្រះអគ្គមហេសីបានធ្វើរាជដំណើរត្រឡប់មកវិញព្រមដោយហោរានៅចតុស្ដំទាំង4នាក់ទ្រង់ចេញព្រះអគ្គមហេសីថាទ្រង់ចេញចាកក្រុងតកសិលាមកបាន3ថ្ងៃហេតុតែផលកម្មនាំឲ្យវង្វេងផ្លូវទ្រង់យាងត្រាច់កាត់ព្រៃអស់ស្បៀងអាហារសោយតែមើមឈើនិងផ្លែឈើព្រះរាជាទ្រង់ស្ដាយព្រះជន្មទ្រង់ក៏ជំនុំគិតជាមួយហោរាចតុស្ដំទាំង4នាក់ព្រមទាំងព្រះអគ្គមហាសីថាឥឡូវនេះយើងចិត្តដើមនៅការអស់អាយុសង្ខារគ្រប់គ្នាហើយព្រោះគ្មានអាហារនិងចិញ្ចឹមជីវិតតើអស់លោកយល់ឃើញដូចម្ដេចហោរាទូលព្រះអង្គថាទូលព្រះបង្គំជាខ្ញុំយល់ឃើញថាមុនវិជ្ជាដែលយើងបានរៀនមកសឹងចេះសពគ្រប់ដូចគ្នាហេតុនេះបើកាលាខ្លួនជាសត្វខ្លាធំហើយនឹងចាប់សត្វឯទៀតធ្វើជាអាហារតម្រង់តែទៅដល់ព្រះនគរសឹមកាលាខ្លួនជាមនុស្សវិញក៏បាន
ព្រះរាជាព្រះមហាសីនៅចតុស្ដំក៏ព្រមតាមហោរាទ្រង់មានព្រះបន្ទូលសួរថាឥឡូវរូបខ្លាទាំងមូលនេះលោកណាត្រូវកាលាខ្លួនធ្វើជាអ្វីចតុស្ដំសុំធ្វើជាជើងខ្លាទាំង4ហោរាសុំធ្វើជាកន្ទុយព្រះអគ្គមហាសីសុំធ្វើជាខ្លួនខ្លារូបខ្លាទាំងមូលនេះឃើញនៅសល់តែក្បាលគឺតួព្រះមហាក្សត្រជំនុំរួចស្រេចក៏សូត្រមន្តវិជាកាលាខ្លួនកើតជាស្ដេចខ្លាបានដោយសេចក្តីប្រាថ្នាស្ទុះបោដេញចាប់សត្វប្រើសក្តាន់ជាអាហារលុះអំឡុងទៅក៏កើតមានសេចក្តីសប្បាយភ្លេចរាជសម្បត្តិនិងព្រះមហានគរពុំស្ដាយសោះហេតុនេះបានជាសត្វខ្លាមានកម្លាំងជាងសត្វឯទៀតហើយសត្វខ្លានេះកាលនឹងចាប់សត្វជាអាហារគឺដឹងដោយសារកន្ទុយជាមុនព្រោះជាហោរាដងខ្លួនដែលទន់ភ្លន់គឺព្រះអគ្គមហាសីជាស្ត្រីភាពឯក្បាលដែលមើលឃើញសម្បើមអស្ចារ្យគឺតួអង្គព្រះមហាក្សត្រដែលមានមហិទ្ធិឫទ្ធិជាងគេទាំងអស់ឯជើងទាំង4ដែលមានកម្លាំងខ្លាំងហើយមានក្រចកមុតគឺចតុស្ដម្ភទាំង4